លំអនកាយគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសោកស្ដាយណាស់ឆេវរិទ្ធីទទួលមរណភាពស្រាប់តែគណៈកម្មការជេសិកាបានមកខុសសាររំជួលចិត្តមួយថាចាថាតើគណៈកម្មការជេសិកាបាននិយាយបែបណាបន្តពីដៃគូនៅក្នុងកម្មវិធីមាស្ទើឈិបខ្មែរបានទទួលមរណភាពឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ប្រិមត្តជាច្រើនប្រកាសជាបានដឹងហើយថាគណៈកម្មការដ៏ឆ្នើមនៅក្នុងកម្មវិធីមាស្ទើឈិបខ្មែរលោកស៊ីសុផនរិទ្ធីបានទទួលមរណភាពនោះយ៉ាងណាមិញក្រោយពីលោកបានទទួលមរណភាពមានមហាជនជាច្រើនសម្ដែងការសោកស្ដាយនិងចូលរួមរំលែកទុក្ខចំពោះក្រុមគ្រួសារនៃសមមិនត្រឹមតែមហាជននោះទេសិល្បករសិល្បការនីជាច្រើនដែលស្គាល់លោក នឹងដៃគូគណៈកម្មការក្នុងកម្មវិធីមាស្ទើឈិបខ្មែរដោយគ្នានោះក៏បានបង្ហាញក្តីសោកស្ដាយជាខ្លាំងចាក់ស្ដែងគណៈកម្មការនៅក្នុងកម្មវិធីមាស្ទើឈិបនោះចាក់ជេសសិកាក៏បានបង្ហាញពីការសោកស្ដាយនិងរត់ថុតចិត្តដែរបន្ទាប់ពីទទួលបានដំណឹងពីឈិបរិទ្ធីបានទទួលមរណភាពនេះជាមួយនឹងការសោកស្ដាយដែលខ្លួនបានបាត់បង់ដៃគូជាគណៈកម្មការក្នុងកម្មវិធីខាងលើនេះ កញ្ញាជេសសិកាក៏បានបង្ហោះសាររំលែកទុកដល់ក្រុមក្រុមមួយលើ Facebook ផ្លូវការរបស់ខ្លួនយ៉ាងកំសត់ថាតាំងនាមខ្ញុំជាដៃគូនៅក្នុងកម្មវិធីដល់ល្បីប្រចាំប្រទេសខ្មែរដែលជាកម្មវិធីមាស្ទើឈេបខ្មែរជាចាំងជេសសិកាសូមចូលរួមរំលែកទុកដល់ក្រុមក្រុមដល់បងប្រុសរិទ្ធីដែលបានលាចាកលោកកាលពីយប់ម្សិលមិញនេះគាត់ប្រៀបធៀបដូចជាគ្រូ ជាបងជាដៃគូការងារដ៏ល្អហើយក៏ជាឆេฟមួយរូបដែលមានសមត្ថភាពខ្ពស់ផងដែរប្អូនសូមឲ្យបងទៅកាន់សុគតិភពហើយសូមបួងសួងដល់បងបើមានជាតិក្រោយពិនសូមកុំឲ្យបងដូចជាតិនេះអីសូមឲ្យបងមានសុខភាពល្អព្រមទាំងអាយុវែងផងដែរប្អូនពិតជាសោកស្ដាយខ្លាំងណាស់ចំពោះការបាត់បង់រូបបងប្រៀបដូចជាការបាត់បង់ធនធានមនុស្សដែលមានសមត្ថភាពដ៏ល្អមួយរូប ជាចុងក្រោយបងរិទ្ធីនៅតែស្ថិតក្នុងការចងចាំប្អូននិងប្រជាពលរដ្ឋខ្មែរទូទាំងប្រទេស You will always be in our hand ចានេះគឺជាសារមួយដ៏ក្រៀមក្រំរបស់គណៈកម្មការជេសសិកាដែលជាដៃគូរបស់លោករិទ្ធីនៅក្នុងកម្មវិធី Masterchef ខ្មែរយើងឃើញថាគាត់ពិតជាបានបង្ហាញអារម្មណ៍យ៉ាងសោកស្ដាយចំពោះការបាត់បង់បងប្រុស ក៏ដូចជាលោកគ្រូដ៏ល្អម្នាក់អានហើយពិតជារំជួលចិត្តមែនទែនចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា